ើយអ្នករាយសើងការឆោតមកទៅប្រហែលជា3 4ខែទៀតនេះមើលត្រូវងាកមកណាស់តិចមើលអូយមិនបានងាកទេរវល់បោចខ្មៅហើយអើសើងនឹងមើលកំឡុយពីណាគេលួយខ្ញុំមកខ្ញុំយកទាំងអស់ចាយេពួកអាចារ្យអស់ហ្នឹងវៃមិនចេះអើស៊ីខ្លួនឯងទេមកស៊ីតែស្រូវឯងកាលឯងនងតាក៏មួម៉ៅម៉ែអូម៉ៅជាមួយពួកអាចារ្យហ្នឹងណាវាមកស៊ីស្រូវតែតាឆ្នាំហ្នឹងត្រូវទៅខ្ញុំទាំងអស់ណាកុំលួយគេអើដឹងហើយដឹងហើយចាប់ពូទុកឲ្យអេតាលឺបកកែភ្នាក់ណាចាក់ចែកគាត់លេងសិនចាក់ចោលចោលទៅបាយទៅអើតែសុំសុំតតាញ៉ាក់ហ្នឹងចាក់ចោលអូអេឯងសំតោសំតោតាភ្នាក់តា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 មកមកខាងនេះមើលមកនេះចាក់ទៀតមកចាក់កង់ទៅចាក់អេមានដែរវ៉ៃចាក់នោះចាក់ចាក់លេងហ្នឹងអូអ្នកហត់អើយហត់អត់ហ្នឹងអាម៉េចបើហត់អ្នកឯងផឹងចុះមកជួយធ្វើខ្ញុំមែនអាយគាត់ឆ្លើយម៉េចគាត់តែគេសួរសុកសុកតិចតួចក៏មិនបានដែរណែខ្ញុំថាអ្នកឯងហត់មិនដល់ខ្ញុំទេខ្ញុំហត់នឹងអាពាក់មាសនឹងហ្មងធ្ងន់កដល់ឡើយបើខ្ញុំវិញណាពូហត់ណាស់រាល់ថ្ងៃនោះរាប់លុយឡើងចុកដៃអស់ហើយនេះមិនដែរមើលមកគ្រូសាខ្ញុំហៃសូនហើយនេះអូមិនដឹងជាហៃសូហៃសួយអីទេធ្វើតែខ្លួនអាផ្ទះនៅខ្ទមតវលហៃសោះហ្នឹងហើយផ្ទះតូចជាងផ្ទះខ្ញុំតែឃើញ2ម៉ែត្រ4ជ្រុងសោះខ្ញុំវាមិនតាន់ធ្វើផ្ទះតូចមិនសំខាន់សំខាន់នោះណាទេយ៉ាងមានក្តីសោកជាមួយតែខ្ញុំធ្វើខ្ញុំធ្វើឲ្យធំជាងគេមកស្រុកខ្មែរប៉ុណ្ណឹងហៃសោនហើយអូកុំមួម៉ៅអូនកុំមួម៉ៅវាជាណានគ្រូសាយើងហ្នឹងអីមកអូឈុនកោដល់ហើយអូយអូយចុកដៃដល់នេះពកចុកដៃដល់ហើយឈុនកោដល់ហើយនេះមានតិចតូចសំញែងសំញែងចោលផ្លន់ទៅលោកមកដល់ផ្ទះស្ងាត់សូនបាយក៏គ្មានស៊ីហើយបាយចង់ងំពុកម៉ែមិនចាយគាត់ជិះលវដាក់អួតគេទៀតហើយមិនចេះហត់សោះហើយបាយដល់ហើយមកខ្សែកោកជុំតឹមតាញ់យុវិថាធ្ងន់អើយធ្ងន់ខ្សែកោនឹងឃើញតូចមែនទៅតាមកប៉ុតទៅ20តឡឹងស្មើគេដាំឲ្យតូចឲ្យវាតាន់ណខ្ញុំមិនសូវជាសំញែងស្អីទេអ្នកខ្លះបន្ថែមមានលុយធ្វើបានដល់20តឡឹងគឺធូចធំប៉ុនកោដៃហើយតែមកពីខ្ញុំទៅវាមិនចេះអួតអូយខ្សែកោ20តឡឹងហើយអ្នកឯងរស់ស៊ីស្អីក៏មានម្លេះអូយថាមិនចង់និយាយតែមិញអើយនេះមើលលុយឯងខ្ញុំរត់មួយថ្ងៃមួយថ្ងៃឡើងចង់ដាក់ដៃអស់ហើយគ្រួសារខ្ញុំមកគ្មានទៅហោស៊ីទេដេកស៊ីដេកស៊ីក៏លុយហោចូលដែរណាមើលតែមាសទៅរត់តឡឹងណាអូយកន្លែងទីផ្សារ2500ណាបុកលុយក៏ខ្លាញ់ខ្លាយទៅនោះម៉ែខ្ញុំគ្មានបាយអូយមិនក៏មិនទៅដាំញ៉ាំទៅកូនសាច់កងានណាមកផ្លាត់ទុកហាននៅក្រៅផ្ទះហ៎ដាំស្អីម៉ែហើអង្គមកគ្រាប់គ្មានផងឆ្ងល់ពុកម៉ែដល់នេះចូលចិត្តដាក់អួតគេម៉ែនៅផ្ទះអង្គស៊ីអីណែឯងណាញ៉ាប់អូវាចេញបើមិនចោលបែកកាក់ខ្លាំងជាងនោះមិនមិនមិនណែអញ្ចឹងសម្រាប់ថាខ្សែកោនឹងកន្លែងឬក៏មាសអូយមាសអ្នកមាសមាសសតណែថ្ងៃក្រោយបើមិនដឹងឯងតែកុំធ្វើចេះពុកអញដាក់អួតគេអញ្ចឹងមកអីវិញយកកន្លែងអួតប្រាប់គេថាមាសមិនទេអូយពុកអញនឹងម៉ៃដាក់អួតគេរាល់ថ្ងៃនឹងមកពីមានហេតុផលហេតុផលអីពុកបាននៅតែអង្គស៊ីអីអាមកផ្ទះយើងគ្រាន់ហ្នឹងមិនព្រឹងដាក់អួតគេក្មៃក្មើងាយហ្នឹងអីអូយញុំបុំឆ្ងាញ់ជាមួយហ៎មិនដាក់ញ៉ាំនំណាឆ្ងាញ់ចង់យកអូយអូយឈុនដល់ហើយពុកឈុនដល់នេះអូយឈុនឈុន
ចាំកូនដល់ហើយបងខ្លួនខ្លួនខ្លួនហើយវាយវាឆៃណាក្មួយធ្ងន់ខ្សែកហ្នឹងវាធំធំពេកអើបើធ្ងន់ឯងមកដោតចេញបកាច់ពាក់ទៅស្អីអូយធម្មតាយើងមានប៉ិតចិត្តតពាក់លេងទៅពូអើយចំណែកខ្ញុំវិញនេះខ្ញុំខ្លាចលុយអត់សោះក៏ចេះដកមកហាប់លេងលេងទៅអើផងសំញាញ់តិចចោលប្លន់អូសំញាញ់ឯងពូប៉ុណ្្នឹងនែមីដែលខ្ញុំពាក់លើខ្លួនហ្នឹងវាស្មើនឹង 0.01% នៃទ្រព្យសម្បត្តិដែលខ្ញុំមានណាណោះនៅផ្ទះខ្ញុំមានទាំងពីងទាំងពីងអូណាធូនណាធូនណាពូទឹកមានតែដល់ពេលដល់ពេលអញឃើញតែវា2ម៉ែត្រ4ជ្រុងក៏ហ្នឹងអេកូនអូយធ្ងន់ដល់ហើយអ្នកធ្ងន់ធ្ងន់ធ្ងន់ដល់ស្អោអត់បងស្អោអត់មកជិះខ្ញុំបោះឲ្យមកឲ្យអត់ចុំបងបងឯងមកមេឃលេងភ្លើងហ្នឹងមកមេឃលេងភ្លើងអាណាមកមេឃអាណាភ្លើងអត់យល់ទេមិញខ្ញុំភ្លើងបងឯងមកមេឃអូធ្ងន់ធំធំមើលសាំយល់ទេមានន័យថាខ្ញុំចោលបងឯងមានមីសពាក់អញ្ចឹងខ្ញុំប្លន់តែណែមែនសុកសុកហៅឯងប្លន់លេងគូយំដែរឯងយំបន្តិចទេគំអញគេសង្ស័យអាជួយបងចោលប្លន់មីខ្ញុំមីខ្ញុំមកបាយតឡងជើងចោលប្លន់អស់វាប្លន់តមាសទៅវាមិនសមទេងុំវាប្លន់លុយ 100,000 ដុល្លារទៀតអូឈប់យំទៅអ្នកឈប់យំទៅអ្នកចាំខ្ញុំទៅហៅអ្នកសារព័ត៌មានឲ្យមកឡាយឡាយឲ្យលោកប៉ូលីសចូលមើលពេលលោកប៉ូលីសចូលមើលគាត់នឹងតាមចាប់ចោលឲ្យណាកុំយំណាកុំយំអូស្លាប់ចឹងចុះផ្កាសំងាយពេកចោលផ្លោនឹងស្លាប់ទៅអូសួស្តីបងមកឯងមានអារម្មណ៍ណាពេលដែលចោលផ្លោចឹងមកឯងសប្បាយចិត្តទេបងឈួរទេពីណាចោលផ្លោសប្បាយចិត្តមិនទេបងខ្ញុំសុំសួរមួយណាចោលប្លន់ហ្នឹងអស់ឲ្យខែដែរបងចោលប្លន់ហ្នឹងវាប្លន់មាន20តលឹងលុយ 100,000 ដុល្លារចោលហ្នឹងវាមិនទៅខ្ពស់ទេមៀតវាទូវាពាក់អាវខ្មៅម៉ាស់ខ្មៅសុំលោកប៉ូលីសជួយចាប់វាពួកខ្ញុំផងដឹងស្អីទេពុកនំម៉ែធ្វើដូចមែនតែនលុយសិតតែខ្លាញ់ខ្លាយខ្សែក៏សិតតែកលៃសោះហ្នឹងណាអត់យល់ទេនំបងរសជាតិស្ទូបេរីឆ្ងាញ់អីឆ្ងាញ់យ៉ាងនេះញ៉ាំនំបងឬជាសូកូឡាប៊ុំប៊ុំប៊ុំនំបងរសជាតិវ៉ានីឡាឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ហ៊ូយលុយខ្សែកមាសតែប៉ុណ្ណេះគ្រប់ទឹកហើយឡេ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 ចុំខ្សែកមាសចងខ្សែអញ្ចឹងពុយលុយឯងស្លេងម៉ែងាប់ហើយលុយខ្មោចហ្នឹងហឺអញសង្ស័យខ្សែកនេះកន្លៃអាអើខ្សែកកន្លៃមែនហ្នឹងងាប់អើយសយមែនថ្ងៃនេះអាចោលប្លន់ហ្នឹងវាប្លន់មាន20តលឹងលុយ 100,000 ដុល្លារចោលហ្នឹងវាមិនទៅខ្ពស់ទេមានវាទូវាពីអេនិយាយចាញ់មកផ្លៃការពិតមកអាអង្កើទេត្រូវទៅហៅអ្នកសារព័ត៌មានមកឡាយបោះស្រាយភ្លឺការពិតជំរាបសួរអូនបាទជំរាបសួរបងនិងជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំហ្នឹងឯងដែលជាចោលទៅប្លន់គ្រួសារមួយសិតហើយបងប្អូនអនគ្នាប្រកាសជាបានមើលឡាយរបស់គ្រួសារគាត់ហើយគាត់ថាខ្ញុំនេះទៅលួចលុយ 100,000 ដុល្លារហើយថែមទាំងខ្សែកមាន20តលឹងទាំងតែការពិតខ្ញុំលួចបានខ្សែកកន្លែងមួយខ្សែនេះហើយនឹងលុយខ្លាំងខ្លាយ 3-4 តលឹងនេះបងអ្នកសារព័ត៌មានជួយបណ្ឌិតតិចមិនដែរបងចាបងប្អូនទស្សនិកជនទាំងអស់គ្នាលុយនេះហាក់ពិតជាលើខ្លាំងខ្លាយមែនហ
ើយខ្សែកនេះក៏ជាខ្សែកខ្លាំងខ្លាយដូចគ្នាអញ្ចឹងមានន័យថាគ្រួសាររបស់លោកស្រីលេងដែលដាក់អួតគេថាខ្លួនហើយសនេះគ្រប់យ៉ាងគឺវាខ្លាំងខ្លាយទាំងអស់ជាចុងក្រោយខ្ញុំសូមផ្ដាំទៅគ្រួសារងសិតបើខ្លួនខ្វះទេកំតែងខ្លួនហឺហាហើយសសំញាញ់គេពេកអូយខ្សែកខ្ញុំលុយខ្ញុំអស់ហើយអូយដឹងតែស្ដាយទៅអីទេម៉ែខ្សែកសិតតែក្លាយលុយសិតតែខ្លាំងខ្លាយហ្នឹងហេមិននិយាយចឹងម៉ែមិនមើលចោលឡៃបោកស្រីអីគាត់ថាខ្ញុំនេះទៅលួចលុយ100,000 ដុល្លារហើយថែមទាំងខ្សែកមាន20 តឹងទាំងតែការពិតខ្ញុំលួចបានខ្សែកកន្លែងមួយខ្សែនេះហើយនឹងលុយខ្លាំងអូយហើយសោខ្លាំងខ្លាយសោះខំទៅជួអើយអត់ទេអត់ទេគ្រូសាខ្ញុំហើយសោមែនតើខ្ញុំហើយសោមែនណានេះគ្រូសាខ្ញុំហើយសោមែនតើណាអើយបានឯងពុកម៉ែកុំលវតហើយសោហ្នឹងដាច់បាយណានៅផ្ទះគ្មានកមកគ្រាប់ទេ